ស្វាកំពុងតែទុំលើមេឈើវាមើលឆ្វេងមើលស្ដាំមើលលើមើលក្រោមវាកំពុងតែមើលគ្នាវានៅណាគ្នាវានៅក្រោមប៉ុន្តែមាននៅទុំលើមេឈើវាមើលឆ្វេងមើលស្ដាំខំមើលវាមិនធ្វើអីទេវាអត់ឆ្វេងអត់ស្ដាំមើលមើលតែក្រោមខំមើលវាអត់វាចេះអត់ចេះខំទេវាស្លូវខំមើលវាឲ្យយើងធំស្មានធំមិនទៅធំទៅសំខាន់ឲ្យតាឲ្យ ABC វាឲ្យថតហើយវាអេនេះវានៅលើនោះនេះអាឡាតនេះវាតោងនោះតោងនេះតោងនេះលោតចុះនេះនៃជំងឺនេះវាទៅតោងធំដឹងរលេងជាមួយនោះទៀងដើម្បីចៃស្គៀសសាច់វា